បាទបងប្អូននេះមើលពូជណាមកថ្ងៃនេះអត់ស៊ីចំណៃទេស្គាល់បងហើយបាទមកថ្ងៃនេះចូលទៅជិះពេកថ្ងៃទី12ចូលទៅជិះតាមថ្ងៃមកថ្ងៃយកស៊ីចំណៃទេស្គមស្គមមកទៅជិះពេកព្រឹកមិញងប់អាឈ្មោលមួយប៉ះខ្លួនវាទៅជិះក្នុងស្រើចង់ដូចតករឹងជើងងាប់ណាស់នេះបើសិនជាយើងចាំកាត់សាច់ខែនេះក៏ពិបាកដែរបងណាដូចខែក្តៅខែក្តៅដាក់ស៊ីធំស្ទុះវឹបវឹបមកខែ3ខែ4អីទៅដល់ខែ10ដាក់ស្ទុះស៊ីវឹបវឹបទៅពេលខែនេះអត់ទេកាត់ជាអត់ទៅស៊ីចំណៃបាទដាក់មេពូជហ្នឹងណាបានចាំមេពូជលេងលេងវាធំធំអីវាអត់ស៊ីថ្ងៃពីថ្ងៃក៏អីតូចតូចវាស៊ីបើយើងថាតមបានអស់ទៅអីត្រឡប់ដាក់ចំណៃវាទៅតមទៅអីមេពូជគេស្គមស្គមតិចវាទៅស៊ីចំណៃខ្ញុំខ្ជិលដាក់ដែរដាក់សល់ចោលតែតិចតិចវាថយចំណៃចាំមើលបងប្អូនណាដឹងជួយខមមិនផងណាចោលស៊ីចំណៃដូចគ្នាអូបាទនេះខ្ញុំថតអើកាមេរ៉ាផ្សេងមិនកាមេរ៉ាទូរស័ព្ទជាងយកសើលឺបងប្អូនទូរស័ព្ទនិយាយតិចតិចក៏លឺតែពេលកាមេរ៉ានេះយកសើលឺនេះសម័យម៉ៃមានឈ្មោលឈ្មោលខាងនោះមានកង់ឡានដាក់កង់ឡានដាក់ឲ្យវាតិចបងប្អូនមកវីដេអូមួយនេះខ្ញុំមានតែប៉ុណ្ណឹងហើយបងងាយចៃនេះលៀងទឹកបោះហើយមកចង់ប្រមួយហើយបាទអរគុណជាលៀងផង